បាទសួស្តីមិត្តអ្នកសិក្សាទាំងអស់គ្នាឥឡូវនេះយើងត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតបាទនៅក្នុងសំណួរចម្លើយបាទត្រៀមប្រឡងបាក់ឌុបបាទជាវិទ្យាសាស្ត្រទី2បាទហើយមុខវិជ្ជាសិលធម៌បរិបទវិជ្ជាឥឡូវនេះកុំឲ្យខាតពេលយូរបាទយើងទៅសិក្សាទាំងអស់គ្នាតែម្ដងបាទបាទអញ្ចឹងទី1គឺគេឲ្យយើងបញ្យលបាទតកតងនឹងសភាវគតិហើយនឹងលើកជាឧទាហរណ៍មកបញ្ជាក់បាទអញ្ចឹងអានេះនៅក្នុងមេរៀនរបស់យើងផ្ទាល់បាទហើយសំណួរនេះគឺធ្លាប់ចេញកាលពីបាក់ឌុបឆ្នាំ2021បាទអញ្ចឹងឆ្នាំ2021ទៅថ្មីថ្មីដែរទេបាទអញ្ចឹងគេឲ្យពយលអំពីសភាវគតិហើយបន្តមកគឺលើកឧទាហរណ៍បាទសភាវគតិគឺជាអកប្បកិរិយាពីកំណើតដដែលៗរបស់សត្វមានជីវិតទៅតាមប្រភេទនីមួយៗបាទអញ្ចឹងយើងដឹងហើយណាសភាវគតិភាគច្រើនគឺកើតឡើងចំពោះសត្វបាទហើយគឺជាសកម្មភាពធ្វើដដែលដែរបាទធ្វើដដែលពីជំនាន់មួយទៅជំនាន់មួយពីមេបាមួយទៅមេបាមួយហ្នឹងគឺធ្វើដដែលហ្នឹងឯងសកម្មភាពហ្នឹងបាទជាឯកទេសចង្អៀតចង្អល់រឹងតឹងបាទមានន័យថាវាអត់មានអីប្លែកទេបាទបន្តពីជំនាន់មួយទៅជំនាន់មួយបាទងងឹតងងល់មិនចេះពិចារណាមិនរីកចម្រើនបាទអញ្ចឹងសភាវគតិគឺមិនមានការរីកចម្រើនទេបាទហើយក៏មិនចេះពិចារណាបានដល់អន់ជ្រុងជ្រះដែរមិនចេះដោះស្រាយបញ្ហាទេបាទអញ្ចឹងបញ្ហាដែលកើតឡើងផលផ្សេងគឺមិនអាចដោះបានទេបាទមិនមានការបង្កើតថ្មីបាទអត់មានការបង្កើតថ្មីទេគឺនៅតែដដែលនឹងឯងបាទអញ្ចឹងបើគាត់ឬក៏សត្វហ្នឹងវាធ្លាប់ធ្វើអីគឺវាធ្វើតែនឹងទេបាទកើតមកវាឃើញមេបាមកវាធ្វើអីគឺធ្វើតែនឹងឯងកម្មភាពដដែលតែឯងឧទាហរណ៍សំបុកខ្មុំបាទសំបុកចាបនៅតែមានសភាពដដែលមិនមានការរីកចម្រើនប្រែប្រួលទេបាទសំបុកខ្មុំយើងដឹងហើយណាសំបុកខ្មុំគឺដដែលទេអត់មានអីប្រែប្រួលទេបាទហើយសំបុកចាបនៅលើដើមថ្នោតនៅលើដើមឈើធំអីយើងឃើញសត្វនាំគ្នាបាទសត្វចាបបាទនាំគ្នាធ្វើបាទនាំគ្នាធ្វើទៅចាក់ទៅចេញជាសំបុកចាបយើងឃើញទ្រង់ទ្រាយរបស់វាគឺដដែលទេអាហ្នឹងសកម្មភាពហ្នឹងគឺបាទបន្តពីជំនាន់មួយទៅជំនាន់មួយហើយវាអត់មានចេះឆ្នៃប្រឌិតថាត្រូវធ្វើឲ្យមានការរីកចម្រើនផ្លែកពីមុនមកទេបាទទី6បាទចូលពន្យល់ពីភាពខុសគ្នារវាងចិត្តញៀននិងសិលញៀនបាទអានេះក៏ធ្លាប់ចេញបាក់ឌុបបាទឆ្នាំ2018បាទចិត្តញៀនមិនសិលញៀនមិនបាទវាខុសគ្នាមិនដល់ឥឡូវយើងសិក្សាទៅទាំងអស់គ្នាចិត្តញៀនបាទឥឡូវយើងមើលសិក្សាចិត្តញៀនមុនជាសញ្ចេតនានៃអំពើដែលស្ដែងចេញពីសភាពពិតនៃចិត្តជាប្រធានវិស័យភាពនិងជាអ្នកវិភាគរាល់ហេតុការដែលកើតមានឡើងបាទអញ្ចឹងចិត្តញៀននេះគឺវិភាគបាទវិភាគរាល់ហេតុការដែលកើតមានឡើងចំពោះមុខបាទចិត្តញៀនណាបាទទៅឆ្លងកាត់ការវិភាគនៃចិត្តវិភាគចារណានិចិត្តសិទ្ធបាទចិត្តញៀននេះក៏ជាអភ័ន្តរញៀនដែលនាំឲ្យចិត្តដឹងពីភិបិតនៃអំពើរបស់ខ្លួនបាទច
ចឹងចិត្តញៀនកន្លែងនេះគឺចង់បញ្ជាក់ថារាល់សកម្មភាពដែលយើងធ្វើគឺត្រូវតែឆ្លងកាត់ការគិតការពិចារណាដឹងខុសដឹងត្រូវចិត្តញៀននេះដឹងអំពើដែលយើងធ្វើទៅលើអ្នកដទៃឬក៏ស្ដែងជាងហ្នឹងគឺវាមានការគិតការពិចារណាបាទចិត្តញៀនជាអ្វីដែលនាំចិត្តឲ្យស្គាល់សច្ចភាពពិតប្រាកដនៃសកម្មភាពរបស់មនុស្សបាទអញ្ចឹងសំខាន់ណាស់ចិត្តញៀនបាទកាលណាយើងធ្វើអ្វីគឺត្រូវតែដឹងមុនណាថាទង្វើដែលយើងធ្វើនោះវាបែបណាវាគ្រាន់តែជាពន្លឺមួយសម្រាប់ពិនិត្យកត់ត្រាអ្វីដែលមានបាទឬតត្ថភាពបាទអាហ្នឹងគឺចិត្តញៀនរបស់យើងបាទឥឡូវយើងទៅមើលសិលញៀនទៅវិញអញ្ចឹងពាក្យថាចិត្តញៀននិងសិលញៀនគឺជាលំនាំបន្តបន្តគ្នាបាទអញ្ចឹងចិត្តញៀនវាមានន័យថាយើងធ្វើសកម្មភាពផ្សេងផ្សេងហើយដល់ឆ្លងកាត់ចិត្តរបស់យើងការគិតរបស់យើងប៉ុន្តែនៅក្នុងកម្រិតមួយឥឡូវយើងមើលសិលញៀនវិញសិលញៀនគឺជាសេចក្តីតនានៃចិត្តប្រកបដោយនិយមធ្វើឲ្យមនុស្សចេះដោះស្រាយបញ្ហាដោយកុសលបាទអញ្ចឹងសិលញៀននេះគឺបន្តពីចិត្តញៀនណាបាទសិលញៀនគឺជាសេចក្តីតនានៃចិត្តគឺជាអារម្មណ៍បាទប្រកបដោយនិយមហើយធ្វើឲ្យមនុស្សចេះដោះស្រាយបញ្ហាប្រកបដោយកុសលជាងមានន័យថានៅពេលដែលគាត់ធ្វើអ្វីមួយគឺគាត់ត្រូវគិតថាធ្វើទៅវាប៉ះពាល់ដល់គេអត់បាទចង់បញ្ជាក់លើហ្នឹងកុសលនិងអកុសលធ្វើខុសទូលក៏ធ្វើត្រូវនឹងឯងចេះថ្លឹងថ្លែងចេះវែកញែកសិលញៀនជាសំលេងមួយដែលស្ថិតនៅក្នុងខ្លួនយើងបង្គាប់ឲ្យយើងធ្វើអ្វីដែលត្រូវបាទអញ្ចឹងមានន័យថាវាជាអារម្មណ៍មួយទាញថាយើងត្រូវតែធ្វើអំពើនឹងត្រឹមត្រូវហ្នឹងមិនអាចធ្វើអំពើរឿងខុសបានទេអាហ្នឹងណាវាជាកម្លាំងក្នុងខ្លួនធ្វើឲ្យមនុស្សចេះភ្ញាក់រលឹកដោយខ្លួនឯងបាទជាកម្លាំងក្នុងខ្លួនធ្វើឲ្យមនុស្សភ្ញាក់រលឹកដោយខ្លួនឯងបាទថាធ្វើនេះខុសធ្វើនេះត្រូវបាទសិលញៀនដើរតួនាទីជាចៅក្រមផងនិងជាសាក្សីផងបាទអញ្ចឹងជាអ្នកកាត់ក្តីផងហើយក៏ជាអ្នកឆ្លើយសួររេចដោផងដែរបាទមានមុខងារតាមសង្កេតពិនិត្យវិនិច្ឆ័យតកតនកម្មឬឲ្យរង្វាន់ចំពោះអំពើរបស់មនុស្សបាទអញ្ចឹងសិលញៀននេះគឺល្អមែនតែនបាទជាអ្នកវិនិច្ឆ័យថ្លឹងថ្លែងគិតគូរបានម៉ត់ចត់ដល់សំខាន់ទៅលើសកម្មភាពល្អសកម្មភាពក្រក់ហើយក៏ចេះលើកទឹកចិត្តដាក់តនកម្មដល់រង្វាន់ដល់មនុស្សសកម្មភាពរបស់មនុស្សទៀតបាទអញ្ចឹងសិលញៀននេះគឺល្អមែនតើបើសិនជាមនុស្សគ្រប់រូបប្រកាន់ឲ្យមានសិលញៀនក្នុងខ្លួនប្រកបជាប្រទេសរីកចម្រើនប្រកបជាបុគ្គលរីកចម្រើនណាបាទឬក៏ល្អប្រសើរនឹងឯងទី7បាទតើរេផ្លិចជាអ្វីតារេផ្លិចចេញជាជាប៉ុន្មានជួបញ្ញុលលើឧទាហរណ៍បញ្ជាក់បាទឥឡូវយើងមើលណាសំណួរនេះគឺធ្លាប់ចេញបាក់ដប់ឆ្នាំ2013បាទអញ្ចឹងរេផ្លិចបាទឥឡូវសិក្សាទាំងគ្នាណារេផ្លិចគឺជាសកម្មភាពរហ័សមិនដឹងខ្លួនបាទបញ្ជាដោយខួរឆ្អឹងខ្នងមិនបានឆ្លងកាត់ខួរក្បាលទេបាទរេផ្លិចគឺជាសកម្មភាពរហ័សផ្លិតដូចភ្លើងបន្ទោអញ្ចឹងបាទហើយ reflex ចែកចេញជា2បាទ
ទី1គឺ reflex មានលក្ខណ្ឌបាទជារំញោចនៅពេលដែលសារារាង្គប៉ះទង្គិចនឹងបាតុភូតឬរបស់អ្វីមួយក្រោមលក្ខណ្ឌដែលអាចដឹងជាមុនរួចស្រេចបាទជារំញោចសារារាង្គដែលប៉ះទៅនឹងបាតុភូតអីផ្សេងផ្សេងណាបាទគេហៅថា reflex មានលក្ខណ្ឌឧទាហរណ៍នៅពេលដែលយើងចាក់ថ្នាំអ្នកជំងឺមានរំញោចនៅពេលដែលម្ជុលមុតចូលស្បែករបស់គាត់នៃនេះអ្នកជំងឺដឹងជាស្រេចថាម្ជុលនឹងមុតស្បែកនៅពេលដែលចាក់បាទអញ្ចឹងនៅពេលយើងចាក់ថ្នាំបាទទៅចាក់ថ្នាំនឹងប៉ែតអញ្ចឹងយើងឃើញប៉ែតបូមថ្នាំមានសារ៉ាយមានអីនឹងថាអូគេដឹងចាក់យើងហ្នឹងអញ្ចឹងយើងអារម្មណ៍របស់យើងគឺដឹងតែចាក់តែមិនទាន់ដឹងច្បាស់អញ្ចឹងនៅពេលដែលចាក់ចូលទៅយើងដឹងថាអូវាចាក់ចូលជឹកបាទចាក់ចូលស្បែករបស់យើងហើយអាហ្នឹងគឺ reflex មានលក្ខណ៍ហើយមានន័យថាយើងដឹងជាមុនណាស់បាទតែត្រូវកើតមានទី2គឺ reflex អត់លក្ខណ្ឌបាទជារំញោចមួយដែលកើតឡើងនៅពេលដែលសរីរាង្គប៉ះទង្គិចនឹងបាតុភូតឬអ្វីមួយដែលគ្មានលក្ខណ្ឌណាមួយដឹងមុនទេបាទអញ្ចឹងយើងកម្មភាពអត់លក្ខណ្ឌមានន័យថាមិនដែលព្រៀងទុកទេមិនដឹងមុនទេបាទអត់ដឹងមុនសោះបាទឧទាហរណ៍ដូចជាការខកការកណ្ដាស់បាទញាក់ភ្នែកបាទអីនេះលាកភ្លើងត្រាក់មុតឲ្យឆក់ខ្សែភ្លើងអីនេះគឺអត់ដឹងមុនទេបាទខកអីនេះអត់មានដឹងមុនទេបាទដូចភ្លើងបន្ទោរន្ទះម៉ាញ់អីនេះអត់មានដឹងមុនទេបាទអានេះគេហៅថា reflex អត់លក្ខណ្ឌហ្នឹងឯងបាទទី8ការចោលកាកសំណល់ពាសវាលពាសកាលធ្វើឲ្យប៉ះពាល់ដល់បរិស្ថានជួយពន្យល់លើឧទាហរណ៍បាទជាងនេះធ្លាប់ចេញបដិបឆ្នាំ2014បាទចឹងតាកតងនឹងបឋានតាកតងទាំងការចោលការសំណល់ពីវិវិការតែយើងធ្វើម៉េចបាទឥឡូវយើងមើលទី1តាកតងនឹងការបំពុលខ្យល់បាទជាងវាប៉ះពាល់ដល់ការបំពុលខ្យល់អីខ្លះការចោលការសំណល់ពីវិវិការធ្វើឲ្យប៉ះពាល់ដល់ខ្យល់ដង្ហើមរបស់មនុស្សទាំងអស់រស់នៅបាទរងនៅជំងឺគ្រប់បែបយ៉ាងជាពិសេសក្លិនស្អុយដែលនាំឲ្យមនុស្សខូចសុខភាពឥឡូវយើងមើលណាយើងសម័យមើលកាលណាយើងចោលសំរាមថង់ផ្លាស្ទិកឬក៏កាកសំណល់ដែលចេញពីគ្រួសារគេហៅថាទៅគឺធ្វើឲ្យស្អុយបាទធុំក្លិនជាពិសេសនៅក្នុងតំបន់ដែលយើងចោលហ្នឹងបាទធុំក្លិនស្អុយហើយស្អុយកាលណាស្អុយគឺជាដកដង្ហើមចូលវិញអាហ្នឹងគឺជាប្រភពនៃមេរោគបាទប្រភពនៃមេរោគដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់យើងហើយធ្វើឲ្យមានភាពកង្វក់ក្នុងបរិយាកាសបណ្ដាលមកពីការបញ្ចេញកាកសំណល់ផ្សេងៗទៅក្នុងបរិស្ថានបាទអញ្ចឹងកង្វល់គឺធ្វើឲ្យប៉ះពាល់ដល់បរិយាកាសហើយការបំពុលបណ្ដាលមកពីការដុតអុសលាមកសត្វការប្រើប្រាស់គីមីថ្នាំសម្លាប់សត្វល្អិតការប្រើប្រាស់អាវុធយុទ្ធភណ្ឌក្នុងសង្គ្រាមការចំបាទការចំថេះឥន្ធនៈពូស៊ីលក្នុងរថយន្តទុច្ចរិយានយន្តរោងចក្រយន្តហោះឬយានយន្តឯផ្សេងៗហ្នឹងអាចំថេះផ្សែងហ្នឹងណាបាទហ្នឹងគឺសិទ្ធិជាការបំពុលបរិស្ថានហើយតកតងខ្យល់ឧទាហរណ៍ទីកន្លែងដែលមានការចោលកាកសំណល់សំរាមនាំឲ្យមានជំងឺដល់ផ្លូវដង្ហើមហើយសួតដាសាយខកជំងឺខួរក្បាលដល់ពោះម៉ែជាដើមជាងភាគច្រើនអ្នករងគ្រោះគឺនៅក្នុងតំបន់ជុំវិញតែគេចាក់ចោលកាកសំណល់ស្អុយនឹងឯងបាទហើយអ្នកដែលរងគ្រោះខ្លាំងមែនទែនគឺកុមារហើយនិងមនុស្សចាស់បាទទី2ដងការបំពុលទឹកបាទអញ្ចឹងទឹកគឺសំខាន់ណាស់បើកាលណាបំពុលហើយគឺខ្វក់បាទ
ការសាងសង់ហេដ្ឋារចនាគីអឋានទៅតាមមាត់ទឹកបាទកំពុងចម្លងកំពុងផែលើទឹកការបោះចោលការសំណល់សំរាមកំទេចកំទីខ្មោចសត្វបាទបន្ទោបងក្នុងទឹកធ្វើឲ្យទឹកមានភាពកង្វក់និងមានមេរោគហើយបាទទឹកកង្វក់បណ្ដាលមកពីការបង្ហូរកាកសំណល់ដែលមានជាតិគីមីពីរោងចក្រឧស្សាហកម្មផ្សេងៗការបង្ហូរប្រេងដែលនៅសេសសល់ពីលាងម៉ាស៊ីនធុងប្រេងជាហេតុធ្វើឲ្យបាត់បង់រឹងខូចនៅផ្នែកជីវៈចម្រុះក្នុងទឹកបាទហៅថាអេកូឡូស៊ីបាទខូចអេកូឡូស៊ីអស់ប្រព័ន្ធបង្ហូរទឹកស្អុយភាគច្រើនបានហូរចូលទៅក្នុងទឹកទន្លេដោយប្រមាណធ្វើប្រតិកម្មបាទឬកាត់បន្ថយជាតិពុលនិងមេរោគផ្សេងៗជាមូលហើយបាទអញ្ចឹងជាតែបង្ហូរហូរចូលឡើយបានចម្រោះបានទប់ស្កាត់អីទេខ្លាំងហ្នឹងណាបាទឧទាហរណ៍កើតឲ្យមានជំងឺរាករូសបាទសំដៅលោកដល់មនុស្សសត្វបាទមិនទៅដល់មនុស្សសត្វដោយណាអត់តែប្រើប្រាស់ទឹកហ្នឹងគឺមានជំងឺហើយបាទមួយទៀតតើតើនឹងការបំពុលដីបាទអញ្ចឹងដីគឺជាកន្លែងដែលយើងរស់នៅហើយបាទបង្កឡើងពីការចោលកាកសំណល់ធ្វើឲ្យដីទទួលរងនូវជាតិពុលដីហិលធ្វើឲ្យដីរឹងបាទខ្សោះជាតិបាទការប្រើប្រាស់ជីគីមីសម្រាប់សត្វល្អិតដោយគ្មានការត្រួតពិនិត្យត្រឹមត្រូវធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពជីវិតមនុស្សសត្វនិងជីវិតបរិស្ថានធម្មជាតិបាទការរុករានយកដីធ្លីការចាក់លុបបំបត្តិបំពេញខ្លះច្រើនតែបង្កឲ្យខូចតុល្យភាពសំណឹកដីនិងធម្មជាតិបាទឧទាហរណ៍ដីបង្កបង្កើនផលធ្វើឲ្យការរស់នៅរបស់មនុស្សជួបការលំបាកផ្នែកសេដ្ឋកិច្ចបាទអញ្ចឹងដីនេះសំខាន់ណាស់ហើយជាពិសេសគឺសម្រាប់ដីកសិកម្មបាទកាលណាដីហិលដីគ្មានជីជាតិបាទអញ្ចឹងធ្វើឲ្យដំណាំផ្សេងៗគឺមិនទទួលបានផលល្អទេបាទទី9បាទតើគុណធម៌ជាអ្វីតើគុណធម៌ចែកចេញជាប៉ុន្មានបាទជួបពន្យល់នៅលើឧទាហរណ៍បញ្ជាក់បាទនេះគឺបាទដូចឆ្នាំ2016បាទជាគុណធម៌គឺជាសិលតម្លៃដែលមានតម្លៃរបស់មនុស្សម្នាក់ៗពោពេញទៅដោយមនោសញ្ចេតនាប្រកបដោយកុសលជាប់លាប់ហើយច្បាស់លាស់ចំពោះសង្គមដែលគេរស់នៅបាទហ្នឹងគុណតម្លៃហ្នឹងណាបើឬគុណធម៌បាទជាងគុណធម៌នេះសំខាន់ណាស់សម្រាប់មនុស្សទាំងអស់បាទដែលធ្វើឲ្យមនុស្សហ្នឹងអាចរស់នៅប្រកបដោយសិលធម៌បាទហើយធ្វើឲ្យសង្គមមកគេរស់នៅហ្នឹងគឺបាទល្អគុណធម៌យើងមើលទៅគឺចែកជាពីរប្រភេទបាទទី1គឺគុណធម៌សាមញ្ញបាទគុណធម៌សាមញ្ញនេះគឺជាគុណធម៌ដែលបានមកពីការហ្វឹកហាត់និងការអប់រំហើយបាទយើងទៅសិក្សាទៅរៀនសូត្រអីផ្សេងៗនេះគឺដើម្បីបណ្ដុះនូវគុណធម៌ហ្នឹងឯងបាទការចេញពីការរៀនសូត្របាទអញ្ចឹងកាលណាយើងរៀនសូត្របានកាន់តែច្រើនគឺយើងមានគុណធម៌កាន់តែច្រើនដែរជាគុណធម៌ដែលបានមកពីទម្លាប់របស់ខ្លួនបាទជាអ្វីដែលយើងប្រព្រឹត្តជាប្រចាំថ្ងៃបាទជាការកែតម្រូវឲ្យមានឲ្យបានល្អប្រសើរដើម្បីភាពត្រឹមត្រូវបាទឧទាហរណ៍ការទៀងពេលវេលាការចេះប្រមាណប្រតិភពភាពជោគជួនបាទការចេះគួសមអីជាដើមបាទអញ្ចឹងអានេះគឺជាគ
ុណធម៌សាមញ្ញឯងកាលណាយើងមានអានឹងគឺជាគុណធម៌សាមញ្ញមួយហើយបាទទី2គឺគុណធម៌កំណើតបាទអញ្ចឹងគុណធម៌កំណើតនេះគឺជាគុណធម៌ដែលមនុស្សទទួលបានពីកំណើតមកបាទតាំងពីមាននៅក្នុងផ្ទៃម្ដាយហ៎បាទជាសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនបាទជាអំពើស្ដែងចេញពីចិត្តមេត្តាបាទជាសេចក្តីណាដែលកើតមានក្នុងសន្តានចិត្តល្អឧទាហរណ៍មានសន្តានចិត្តបាទសន្តានចិត្តល្អសន្តានចិត្តមេត្តាជាដើមបាទអញ្ចឹងគុណធម៌កំណើតនេះគឺជាបាទគឺជាពុទ្ធប្រសិទ្ធិរបស់មនុស្សម្នាក់ម្នាក់ដែលកើតមកគឺមានស្រាប់តែម្ដងបាទបាទអញ្ចឹងវីដេអូរបស់យើងគឺឈានមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងសំដៅចម្លើយសម្រាប់ត្រៀមប្រឡងបាក់ឌុបបាទមុខវិជ្ជាសិលធម៌ប្រវត្តិវិជ្ជានេះបាទគឺជាបទីបមួយសម្រាប់បំភ្លឺផ្លូវបាទបងប្អូនសិស្សានុសិស្សបាទសម្រាប់ត្រៀមប្រឡងបាក់ឌុបបាទគ្រប់បាទឆ្នាំសិក្សាបាទជាពិសេសគឺឆ្នាំ2024នេះបាទយើងជិតហើយសល់រយៈពេលខ្លីនេះបាទអញ្ចឹងបងប្អូនបាទក៏ដូចជាមិត្តអ្នកសិក្សាសូមសិក្សាវីដេអូនេះឲ្យបានចប់ហើយមើលវីដេអូមុនមុនឲ្យបានច្រើនទៅព្រោះខ្ញុំមានវីដេអូត្រៀមប្រឡងបាក់ឌុបច្រើនដែរបាទហើយសិតតែជាជំរើសបាទសម្រាប់ពិសេសសម្រាប់បងប្អូនបាទហើយមានការចេញក្នុងប្រឡងបាក់ឌុបជារៀងរាល់ឆ្នាំបាទចឹងមានតែការគិតខំប្រឹងប្រែងរបស់យើងទីដើម្បីយើងអាចទទួលបានជោគជ័យហើយនឹងលទ្ធផលល្អបាទចុងក្រោយសូមជួយចុច like subscribe និង share YouTube channel របស់ខ្ញុំអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទហើយសូមជូនពរបងប្អូនបាទត្រៀមប្រឡងបាក់ឌុបបាទទាំងអស់បាទសូមជោគជ័យក្នុងការប្រឡងនិងទទួលបានលទ្ធផលល្អផងដែរបាទចុងក្រោយសូមអរគុណសូមជម្រាបលា